នាំមកជូនដោយខារបាលអ្នកតស៊ូដ៏ចាវងវិឆ័យកម្ពុជាជឹកឈាមជឹកឈាមជឹកឈាមអ្នកផ្ដាល់ថៃមកពីស្រុក273បាត់ពិសោធន៍ក្រាស់ក្រែលណាបាទ100ដងគុតថ្ងៃនេះប្រកួតគ្រប់101ហើយកម្ពុជាទៅ26ដងទេនៅរៀងខ្ចីបន្តិចប៉ុន្តែក៏មិនអាចមើលស្រាលវងវិឆ័យបានដែរបាទបាទថ្ងៃនេះយើងមិត្តភាពអន្តរជាតិយើងសម្រាប់ការប្រកួតសាកអវ៉ាត់មួយសប្តាហ៍បាទជុំទី1បញ្ចប់ទៅហើយសប្តាហ៍ក្រោយយើងឈានចូលដល់ជុំទី2សម្រាប់ការប្រកួតសាកអវ៉ាត់ខារ៉ាបាវរដូវកាលថ្មីអឺសប្តាហ៍នេះទស្សនាមិត្តភាពអន្តរជាតិ2គូសិនបាទរវាងវងវិឆ័យជាមួយជែកសៀមហើយមួយគូទៀតគឺរិទ្ធផូលូជាមួយនឹងរិទ្ធអៃរ៉ារិទ្ធដូចគ្នាបាទបាទ 1.75 ជាមួយ 1.8 បាទខាងខៃ8ទាត់ក្រោមរបស់ជែកជាមវិឆ័យលោកឆ្វេងវាយស្ដាប់មួយចូលផ្ទៃមកជែកជាមហើយស្ដាប់ខាងកម្ពុជាមកពីក្លឹប911ជាសិស្សប្អូនរបស់ឡៅចត្រាពួកមកពីក្លឹបហ្នឹងគឺសត្វនៈបដាខ្លាំងដែរបាទឡៅចត្រាឡៅចត្រាច្រើនមែនទែនបាទក្លឹប911ឯកឡាក៏មកពីក្លឹបនឹងវាចានគឺខ្ពស់បាទសិតមក1.7ឡើងអូយដរិចឆ្វេងរបស់ជែកជាមបាទសងស្ដាប់មកវិញភ្លាមភ្លាមពីអវងវិឆ័យបាទមាត់ស្ដាប់ទាត់ឆ្វេងរបស់វិឆ័យជែកជាមតែចេញកាយវិការថាអត់មានបញ្ហាអីសូម្បីតែបន្តិចបាទទាត់ស្ដាប់កែងមុខកប៉ាល់មួយវិឆ័យកែងមុខកប៉ាល់មួយទៀតអត់ចំអឺអត់ស្ដាំមាត់ស្ដាំទៀតអត់ចំអូយអត់បញ្ហាទេជើងជាយ៉ាមនេះមួយមួយមិនទាន់សើបញ្ចេញទេអេអត់ស្ដាំអេអត់ស្ដាំសងវិឆ័យក៏មួយមួយដែរទាត់កៅមួយល្អមែនទែនវិឆ័យចូលវាយកែងស្ដាំជុកកងឆ្វេងរបស់កម្ពុជាវងវិឆ័យកែងកែងទៀតពីរទាត់ឆ្វេងអាយ៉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 ាអាយអើយវាត់ឆ្វេងស្ដាំចូលកែងរបស់វិឆ័យគួរសំទាត់ឆ្វេងវាយស្ដាំរបស់វិឆ័យឲ្យវិឆ័យវាយកែងញប់អាចលោហើយអាចលោហើយឆ្វេងមកដៃទៀតរបស់វិឆ័យចាប់ទឹកទី1ទី1កម្ពុជានៅឯខុំប្រៃកបាសរខៈការីខេត្តបាត់ដំបងបាទថ្ងៃនេះភេសជ្ជៈប៉ូវកម្លាំងខារ៉ាបាវនឹងតែបៃតងអ៊ីឈីតុនរៀបចំការប្រគំតន្ត្រីដ៏ធំនៅទឹកដីខេត្តបាត់ដំបងអញ្ចឹងអ្នកបាត់ដំបងមើលបដាល់បដាចប់បដាល់ទៅមើលប្រគំតន្ត្រីខារ៉ាបាវនឹងអ៊ីឈីតុនផងបាទបាទឥឡូវនេះការប្រកួតចាប់ផ្ដើមហើយជេខ្សាយ៉ាមបាទអ្នកប្រដាល់របស់ថៃមកពីភីជិតបាទប្រជេខ្សាយ៉ាមនេះក៏កំពុងបានហើយប៉ះជាមួយវងវិឆ័យបាទអ្នកឆាត់ជើង911បាទរលកាយរបស់វងវិឆ័យចង្គង់របស់ជែកសយ៉ាមបាទជែកសយ៉ាមនេះបបិសោត100ប្រគួតនៅលើសង្វៀនវងវិឆ័យគឺ26ប្រគួតបាទចង្គង់បោះទៅមករៀងខ្លួនចាក់ក៏ក្រើកអោនចង្គង់វិឆ័យបាទចង្គង់ដូចគ្នារលកាយទប់គ្នាជែកសយ៉ាមផ្ទាល់ជាប់
ចាប់បបាយចេញបាទក៏ក្រើកហើយសម្រាប់ការប្រកួតនេះបន្តែយ៉ាងណាក៏អាកាសធាតុក្តៅសូមប្រយ័ត្នប្រយែងអគីភ័យណាបងប្អូនប្រយ័ត្នភ្លើងឆេះទៀប្រយ័ត្នជើងភ្លើងឆេះព្រៃបាទឆេងមេឆេងមេប្រយ័ត្នផងហើយមើលការខុសត្រូវទាំងអស់គ្នាដាក់ចូលទៀតបោះជង្គង់របស់ជែកសយ៉ាមជង្គង់របស់វងវិឆ័យបាទជង្គង់របស់ថៃជង្គង់របស់កម្ពុជាជង្គង់ឆ្វេងក្រហមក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 េងស្នាប់របស់ក្រហមកេងស្នាប់របស់វិឆ័យកេងឆ្វេងវិឆ័យកេងស្នាប់វិឆ័យអូហូជែកសយ៉ាមបាក់វងឡយឈ្នះវងឡយបាទបាក់វងវិឆ័យបាក់ស៊ីទៅហើយអ្នកបណ្ដាលគុណខ្មែររលូបក្រោយកម្ពុជាកែងរបស់កែងរបស់កែងជួយថៃមកវិញបាទបោះកែងល្អណាស់ពីនេះកែងល្អដូចគ្នាបាទសរព្រះរៀមដូចគ្នាបោះទៅបោះមកដាក់ចូលកណ្ដាប់ដៃរបស់វងវិឆ័យតរៀតលាត់ជើងឆ្វេងរបស់ថៃមួយជើងឆ្វេងរបស់ថៃទាត់ជើងស្ដាប់កម្ពុជាវងវិឆ័យបាទអបអសាទូចិត្តចូលឆ្នាំប្របីនៃជាតិខ្មៅវាយឲ្យកក្រើកម្ដងមើលបាទអានេះគេហៅថារលុកក្រអូយបាទកដាប់ដៃឆ្វេងរបស់ជើងសញ្ញាជើងឆ្វេងរបស់សញ្ញាបាទឆ្វេងទៅទាំងព្រមវងវិឆ័យកែកមុខស្ដាប់រហូតបាទយុទ្ធសាស្ត្ររបស់គេគឺថាកែងដល់រឹងមាំនឹងហើយតាមពុះបំបែកប្រាប់បំបែកបងងារទេចប់ទឹកទី2ជឿនចូលដល់ទឹកទី3ហើយសម្រាប់គូប្រកួតមិត្តភាពអន្តរជាតិកម្ពុជាថៃគូទី1បាទមិនហើយបាទអូខ្សែកង់លបូតខ្សែកង់បាទស្មារតីមានបញ្ហាអីពីនេះយើងបាជាកដែរឃើញថាល្អដូចគ្នាល្អបាទជើងសញ្ញាក៏ទាំងព្រមកែងជង្គង់ប៉ុន្តែវងវិឆ័យក៏កែងរបស់គេបុកមិនញញើតឡើយបាទពីនេះគេហៅវាយក្បាច់បាទមិនមែនវាយទៅលងចាប់ឆាយតែប្រេះតែប្រាស់ទេវាយក្បាច់សុទ្ធតាបាទចេញមកគឺសិតតែស្នៀតវិយុទ្ធបាទហើយកពូកពោមានបិណ្ឌគ្នាតែពូគុំសមមកពីនេះកពូកពោនេះគឺស្តង់កោតាមបបពិសោតទេបបពិសោតបង្គោលក្រហមកម្ពុជា26ប្រកួតថៃ100ប្រកួតញុកទឹកមកបាទពួកគ្នាច្រើនបណ្ដាវិឆ័យមិនខ្លាចទេបាទតាំងចិត្តជឿជាអ្នកប្រដាល់ទុនកម្ាមកត្រូវខ្លាចជាដាច់ខាតបបពិសោតគឺជាគ្រាន់តែជាបបពិសោតទេប៉ុន្តែគេហៅថាស្នៀតប្រយុទ្ធគឺជាកម្លាំងចិត្តអាទាត់ស្ដាមទាត់ឆ្វេងអាវិឆ័យអូយលោកឆ្វេងស្ដាមវាយស្ដាមរបស់ជើងសយាមអើលោកអត់បញ្ហាទេទឹកទី3ឲ្យទស្សនិកជនខារបាវជាអ្នកឧបត្ថម្ភខារបាវអ្នកតស៊ូដ៏អស្ចារ្យបាទមកទៀតហើយសៃកងទៀតហើយសៃកងទៀតហើយបាទលបូតនេះបច្ច័យកាទេនេះគេថាចិត្តតែធ្វើស៊ីហ្មងបាទបាទមិនដឹងមិនទេប្រជាក្នុងឱកាសនេះក៏សូមជម្រាបដល់បងប្អូនខេត្តបាត់ដំបងក៏ភ្លេចទៅមើលការប្រគំតន្ត្រីអ៊ីស៊ីតននិងខារ៉ាបាវនឹងចាប់ផ្ដើមនៅទឹកដីខេត្តបាត់ដំបងនាពេលបន្តិចទៀតនេះឯងបាទបាទអញ្ចឹងចូលចូលរួមទស្សនាដោយសេរីភាពសប្បាយរីករាយតារាចម្រៀងនិងរង្វាន់ខារ៉ាបាវអ៊ីស៊ីតនមាននៅទីនោះស្រាប់តែម្ដងថ្ងៃនេះ
បាទចាំមើលថាតើ5ទឹកឬក៏ស៊ីនទឹកមរណៈទឹកណាមួយដែលយើងមានវិដឆ័យទុកមុនទេបាទយ៉ាងណាក៏ប្រដំផ្ញើទៅបងប្អូនទាំងឡាយទូទាំងប្រទេសសូមមេត្តាគោរពច្បាប់ចរាចរណ៍ជាអធិភាពនៃការបើកបរបាទប្រគួតបន្តទៀតបានសូមជម្រាបជូនដល់បងប្អូននៅកម្ពុជាស្ដាក្នុងពេកតាគូក្រោយពីណាគូក្រោយគឺរិទ្ធពូលូជាមួយនៅរិទ្ធអៃរ៉ាពីមុនឈ្មោះ Wi-Fi ហ្នឹងបាទអញ្ចឹងគូក្រោយរិទ្ធពូលូបាទតាត់ឆ្វេងរបស់ជាជាមតាត់ឆ្វេងទៀតជគុំឆ្វេងរបស់វិឆ័យជគុំស្ដាំវិឆ័យល្អណាជគុំសងវិឆ័យជគុំល្អជគុំសងដូចគ្នាអូយល្អជគុំដូចគ្នាបាទជគុំទៅជគុំមកជគុំវិឆ័យជាងជាមកៃរបស់វិឆ័យកៃសងវិញបាទជគុំស្ដាំចាប់ទឹកទី3បាទចាំមើលការកក្រៅរវាងជាខ្សាច់យ៉ាមហើយនឹងអ្នកឆាត់ជើង911វងវិឆ័យទៅជាយ៉ាងណាវិញណោះមួយជើងរបស់ជាខ្សាច់យ៉ាមបាទកែងវងវិឆ័យអត់ដល់ខ្លីតិចបាទចាប់អប់ជគុំរបស់ថៃបោះមួយគោះជើងក្រោមដាច់គ្រាកាច់គ្រាកែងស្ដាប់របស់វិឆ័យអូយបាទល្អមែនទែនវិឆ័យវាយវាងនេះយ៉ាងនេះប្រកាសជាមានអ្នកឧបត្ថម្ភហើយមើលទៅបាទជគុំគេរបស់ជាខ្សាច់យ៉ាមកាច់គ្រាជគុំរបស់ថៃបាទវងវិឆ័យអ្នករលូកក្រោយគេថាស៊ូមែនទែនពេញចិត្តមែនទែនបាទល្អមើលទៅល្អមើលទៅហើយមួយជើងរបស់ថៃបាទក៏មើលស្រាលថាវងវិឆ័យក្មេងខ្ចីមែនប្រយ័ត្នមិនមែនទៅលោកមូលទេវើយបាទមិនមែនឆ្លោះទេបាទប្រាប់ឲ្យមួយជើងឆ្វេងរបស់ថៃបាទវងវិឆ័យដើរជួលបោះជង្គង់បាទឡៅស្រីកៃស្ដាំរបស់គេបាទវិឆ័យបោះជង្គង់ឆ្វេងយ៉ាកាច់គ្រាររលបតកែងស្ដាប់របស់វិឆ័យបាទមានទីរេមើលទៅក្រហមពេញខ្លួនទៅហើយសរសើរមែនទែនបង្គោលក្រហមនេះ26ប្រកួតឈ្នះ22ទៅហើយបាទចាប់ដើមចូលទៀតបាទបង្គោលខៀវថៃក៏មិនហ៊ានសក្ដិប្រទេសផ្ដាស់ទេប្រតាប្រហេះចាប់បោះក្រហមឡើយហើយមួយដៃឆ្វេងស្អុយស្ដាំថៃអត់បញ្ហាបាទនេះគូមិត្តភាពបណ្ដាប់ដៃរបស់វងវិឆ័យជគុំស្ដាំរបស់វិឆ័យបាទចាប់អប់ជគុំឆ្វេងវិឆ័យជគុំទៀតរបស់វិឆ័យបាទជែកសាយាមអប់ជាប់ជគុំស្ដាំបាទជគុំឆ្វេងរបស់ថៃអូបបែកដោយធុនសុភាអរគុណណាស់ចំពោះបងប្អូនដែលឲ្យកម្លាំងចិត្តអ្នកបដាលកម្ពុជាយើងគ្រប់រូបបាទអរគុណណាស់បាទខមមិនតតគ្នាថាប្រើល្បិចកែងខ្លះឬជគុំខ្លះឬបាទទោះមិនបានមើលផ្ទាល់ក៏ឲ្យកម្លាំងចិត្តពីចម្ងាយដែរបាទសូមសរសើរបងប្អូនជនរួមជាតិបាទមួយដៃឆ្វេងរបស់ថៃបាទកណ្ដាប់ដៃរបស់វិឆ័យមកវិញបាទធាក់ជើងរបស់ថៃបាទដើរចូលទៀតធាក់ជើងរបស់ថៃមួយជើងឆ្វេងរបស់ថៃបាទដើរចូលបាទនេះត្រឹមតែទឹកទី4មើលឱកាសទៅខាងណាខាងនេះបាទមួយដៃឆ្វេងថៃអត់ត្រូវបាទវងវិឆ័យវាយអត់មានញឿនអត់មានដកថយទេនឹងតែសម្រុកចូលតែមកមួយជើងជួយរបស់ហើយបាទមួយដៃជួយថៃបាទអត់ត្រូវតែចាប់អោបជាប់បោះជង្គង់ឆ្វេងបាទជង្គង់ទៅជាមួយជង្គង់មួយទៀតរបស់ថៃបាទជង្គង់ថៃមួយទៀតជង្គង់ឆ្វេងរបស់វងវិឆ័យចាប់អោបបាទ7វិនាទីហើយក៏ទាញដំងចាប់ដាក់ល្មមចាប់ទឹកទី4ថ្ងៃ5 6 7សង្គ្រាននៅអូររាំងអើត្បូងឃ្មុំបាទ14 15 16សង្គ្រាននៅបាត់ដំបង
14 15 16សង្គ្រាននៅទឹកដីខេត្តបៃលិនបៃលិនទៀតបាទបាទសង្គ្រានដំបូងគេជាប្រវត្តិសាស្ត្រតែម្ដងដោយការផ្ដួចផ្ដើមកំណត់របស់អាដាមអ៊ីឈៀននិងលោកជំទាវបានស្រីមុំនៅឯរមណីយដ្ឋានហ៊ុយលេងជោគជ័យបាទបាទចុះ3ថ្ងៃសបាយរីរាយសង្គ្រានក្រុងបៃលិនបាទបាទឥឡូវទស្សនាការប្រកួតទៀតទឹកផ្ដាច់ព្រាត់ហើយបាទសូមសរសើរអ្នកបដាលកម្ពុជាយើងគឺវងវិឆ័យបាទស៊ូជាមួយនឹងជែកសយាមបាទរហូតដល់ទឹកទី5បាទគឺថាចូលកែងរបស់វងវិឆ័យច្រើនបាទទាំងតាត់ទាំងជង្គង់ហើយប៉ុន្តែជែកសយាមនេះអពុតជារឹងមែនបាទខ្ញុំដសើតែវងវិឆ័យយ៉ាងណាក៏ត្រូវតតស៊ូបាទរុញឲ្យរុញជែកសយាមបាទអឺតោះការប្រកួតទៀតចាប់គូនេះទៅដល់រិទ្ធពូលូម្ដងរិទ្ធពូលូជាមួយនឹងរិទ្ធអៃរ៉ាបាទតួឆ្វេងអូយល្អណាស់ម៉ាត់ឆ្វេងទៀតរបស់អជាជាយ៉ាមចូលកែស្ដាំបត់របស់អវងវិឆ័យពីជង្គង់ទួនទួនអូយបាទល្អដូចជាជង្គង់ទៅជង្គង់មកកែងរបស់វិឆ័យកែងវិឆ័យទៀតមកអើយគុំទៅជឿនឹងបាទចំកន្លែងឲ្យចាំកាទៀតអាអញ្ញាក្រាធុតិភីឲ្យប្រគួតទៀតអាកម្លាំងគ្រាន់តែយើងរៀងសោជាងគេតិចទេបាទទាត់ឆ្វេងចូលគុំធៀងមកជើងស្ដាំទៀតរបស់អឺជេកជាយ៉ាមជេកជាយ៉ាមអេជេកជាយ៉ាមយឹមតែអាឆ្វេងទាត់ឆ្វេងទៀតរបស់ជេកជាយ៉ាមទៀតអូយវិឆ័យបាទចូលពេញពេញតែអត់មានទៅទេសំទោសបាទទាត់ឆ្វេងទៀតមកស្ដាប់ទាត់ឆ្វេងសងបាទចូលទៅទៀតចូលសិនចូលសិនបលោបាន5ជង្គង់ឲ្យជង្គង់ឆ្វេងមួយជង្គង់ឆ្វេងមួយអាចាប់ពវលមកជុំជង្គង់របស់អឺវងវិឆ័យបន្តទៀតអញ្ញាកដាបំបែក40វិនាទីចុងក្រោយទឹកផ្ដាច់ព្រាត់អាបាទនៅទៀតហើយទាត់ឆ្វេងអើយអូយពេញបតែវិឆ័យអត់បញ្ហាអត់ឈឺទេអាអ្នកលេងគុណខ្មែរអត់ជឿទេទាត់ស្ដាមមួយទៀតទាត់ទៀតទាត់របស់ជេជាយ៉ាមនេះទាត់បដាច់ម្លឹងហ្មងវិឆ័យចូលមកតាមស្ដាមវាយទាត់ឆ្វេងសងអូយអាពត់ជារឹងរបស់គេមែនហួងវិឆ័យក៏រឹងជេជាយ៉ាមនេះក៏រឹងអារឹងដូចគ្នាអូយទាត់ឆ្វេងអាមិនហើយអូយរត់នៅចុងទឹកបាត់ហើយអើមកចាប់ទឹកទី5ចាប់ទឹកទី5ហើយសំបាយនៅកម្មវិធីបដាល់ខារ៉ាបាវនឹងចិត្តមើលណាបង្គោលខៀវកីឡាករជិះ3ជិះ3ខៀវជីអ្នកជិះលើកីឡាករបង្គោលក្រហមដោយពិនទុបាទ